ក្រុមហេសប៊ូឡាបានប្រកាសឲ្យដឹងថាអ៊ីស្រាអែលបានទម្លាក់ខិតប័ណ្ណដែលមាន QR code ដ៏គ្រោះថ្នាក់នៅពេលដែល scan វានឹងធ្វើឲ្យបាត់បង់ទិន្នន័យទាំងអស់នៅលើទូរស័ព្ទដូចនេះជាបន្តសម្រាប់លោកអ្នកនាងទទួលជ្រាបសេចក្តីរីកាលំអិតការិយាល័យប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហេសប៊ូឡាលីបង់បាននិយាយកាលពីថ្ងៃអង្គារថាអ៊ីស្រាអែលបានទម្លាក់ខិតប័ណ្ណដែលមាន QR code ដ៏គ្រោះថ្នាក់នៅជ្រលងបេកាភាគខាងកើតនៃប្រទេសលីបង់ក្រុមនេះបានព្រមានថាការស្កែនលេខកូដនេះអាចនាំឲ្យបាត់បង់ទិន្នន័យទាំងអស់នៅលើទូរស័ព្ទនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី24ខែកញ្ញាឆ្នាំ2024ទោះជាយ៉ាងណាមិនមានការអត្ថាធិប្បាយភ្លាមៗពីយោធាអ៊ីស្រាអែលទេចំណែកការិយាល័យប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហេសប៊ូឡាលីបង់ក៏មិនបាននិយាយថាតើមានអ្វីផ្សេងទៀតត្រូវបានសរសេរនៅលើខិត្តប័ណ្ណនោះដែរក៏បញ្ជាក់ថាក្រោយធ្វើសង្គ្រាមជាមួយក្រុមហាម៉ាស់ក្នុងតំបន់ហ្គាហ្សានៅតាមបណ្ដោយព្រំដែនភាគខាងត្បូងរបស់ខ្លួនជិត1ឆ្នាំមកនេះអ៊ីស្រាអែលបច្ចុប្បន្នបានផ្លាស់ប្ដូរការបដិសេធទៅលើព្រំដែនភាគខាងជើងជាប់ជាមួយលីបង់វិញជាទីដែលអ៊ីស្រាអែលនិងហេសប៊ូឡាបានបាញ់ផ្លោងគ្រាប់ដាក់គ្នាស្ទើរជារៀងរាល់ថ្ងៃចាប់តាំងពីសង្គ្រាមហ្គាហ្សាបទូឡាំងកាលពីថ្ងៃទី7ខែតុលាឆ្នាំ2023មកកាលពីថ្ងៃច័ន្ទទី23ខែកញ្ញាអ៊ីស្រាអែលបានបើកការវាយប្រហារតាមផ្លូវអាកាសទ្រង់ទ្រាយធំទៅលើទីតាំងរបស់ក្រុមហេសប៊ូឡារាប់រយកន្លែងដែលបានបណ្ដាលឲ្យមនុស្សយ៉ាងហោច492នាក់ត្រូវបានសម្លាប់ក្នុងនោះមានកុមារ24នាក់និងស្ត្រី42នាក់ខណៈ1645នាក់បានរងរបួសចំណែកមនុស្ស26000នាក់បានរត់ភៀសខ្លួនដើម្បីគេចចេញពីការវាយប្រហារតាមរបស់អ៊ីស្រាអែល។